នេះយកត្រកមកនេះ ហើយជូនផ្កា អូយកកន្ត្រកមកអ៊ំដាក់ បាទបងជួបផ្កាទៅភរិយាមួយចឹង បងថ្ងៃនេះ anniversary ខ្ញុំដែរ បាទអូអត់ដឹង Happy anniversary បាទ ថ្ងៃខួបអាពាហ៍ពិពាហ៍ បាទអញ្ចឹង អូសុខភាពល្អ ណែចាំមើលខ្ញុំធ្វើវីដេអូស្អាតមួយឲ្យជប់ កែវ ខ្ញុំអ្នកនេះបាយអ្នករៀបរាប់ហ្នឹងបាយនិយាយហ្នឹងនេះអឺខ្លាចមកស្គាល់ហ្នឹងគេហៅអីគេ កដាស់ អូល្អណាស់ហើយហៅឡើងក្រហមហ្មងអានេះគេអីគេ អាហ្នឹងធ្លាប់ឃើញតែក្រហមតែអានេះពណ៌លឿង អីគេគេហៅអីគេ អត់ដឹងប៉ុន្តែធ្លាប់ឃើញក្រហមបើនេះលើដំបូលផ្ទះយើងមានដែរ គេហៅអីអូអាលឿងរៀបទេ មែនទេអានេះគេហៅការ មកយកផ្កាដាក់លើជាទៅ គេហៅការនេះការស្អីគេ ដាក់ អឺការអីឈ្មោះប្រុសអាហ្នឹង ណែនេះក៏ស្អាតដែរនេះ បើនេះធ្លាប់ឃើញគេលក់នេះនេះពេលដែលឃើញអាល្មក់គេជិះកាត់ទៅណាទិញផង ហ្នឹងគេហៅផ្កាអី ទិញផងអត់បានទេ នៅកាបូបម៉ាក់ក្នុងឡានអី ហ្នឹងហើយអឺ ដូរតែខាងឈរ ហ្នឹងហើយសុំទៅពូជតិចផង បាទ អាសុំពូជបងបងមិនត្រឹមតែផ្ដល់ពូជការទេផ្ដល់ទាំងពូជគំនិតពូជអឺយោបល់អីទាំងអស់គឺល្អណាស់អឺបងវិឡាមិនមែនត្រឹមតែជាឧត្តមបុគ្គលអ្នកចាត់ចែងធនធានមនុស្សទេគឺថាផ្ដល់យោបល់អីសពបែបយ៉ាងទាំងអស់ដូចខ្ញុំបានគាត់ជួយយោបល់ច្រើន អរគុណបាទ ចាំយកថងដាក់ឲ្យជួយ នេះដាក់ក្នុងកែវនេះ ដើម្បីយកទៅដាំបងយកថងបងក៏ពូជអំពៅខ្មៅមកដាំមកគុំពីគុំល្អតាមការសួនហ្នឹងមកសុំ នេះ អញ្ចឹងបានប្រាប់បងថាចង់និយាយប្រាប់បងថាបងមិនមែនត្រឹមតែឲ្យពូជផ្កាពូជអីពូជកំណត់អីទាំងអស់បងមែនទេមែនទេមកកាន់នេះមក ស្អាតណាស់ ប៉ិតបងអត់មានតំណមអីទេសុំអញ្ចឹងបង បាទអត់អីបងអត់អីតំណមអី ចាំចុងសប្តាហ៍ចុងសប្តាហ៍ក្រោយយកទៅហាសិនប៉ុណ្ណឹងមិនយកទៅណាទេកន្លែងហ្នឹងហ្នឹងហៅការកបែកឥឡូវមកដល់នេះពូជផ្កា ដាក់ខួយក៏បាន ហើយរឿងទៀត ប៉ុន្តែអាពុយក្រោមនេះគឺផ្កាឈូកហ៎ អូខុស ខុសបាទខុស ពណ៌នេះរៀងទឹកក្រូចដិតជាង បាទ ចានេះលឿងនេះស្អាតតែពូជនេះតែនេះ ថតឲ្យបងមើលអូអានេះគេ អានេះពណ៌នេះ តែប៉ុន្តែអានេះគេមានលក់ដែរប៉ុន្តែក្របវាតិចណា គឺអានេះយើងដាំមកកើតទេអូ អាកើតប៉ុន្តែ បាទអត់ទេខ្ញុំយកទៅចងក្នុងធ្វើវីដេអូបាទអូខេបាទ បង បាទ ខាងសមុទ្រណូ អឺ តាមហ្នឹងតាមពិតខ្ញុំថាឲ្យទៅថៃទៀតនោះ បាទ តែវាដល់ពេលឆ្លោះគ្នាបងឃើញយកដល់វាមកគេចង់និយាយថានេះអារម្មណ៍នឹងខ្លួនណា ការគូ5 10ឆ្នាំគាត់ភ្លេងខ្មែររបស់ខ្ញុំហៅភ្លេងខ្មែរមក អឺគ្រូសវណ្ណខ្ញុំធ្លាប់ខ្ញុំទៅហូបបាយមួយគាត់គាត់ថា បាទ អឺហ្នឹងហើយទៅបងថាគាត់ធ្វើនេះឲ្យឲ្យមួយចិត្តថាបេះអីមកតែណាឲ្យតែបាននេះមកគាត់ទិញអញ្ចឹងបានអារបស់កាត់ដាំកន្លែងលក់អីហ្នឹងចាំទិញផងអញ្ចឹងខ្ញុំឲ្យគំនិតធ្វើមិនបានទេកន្លែងខ្លះវាអត់ចាំមានអី អូខេបាទ So and we can attack. ចាំចាំសាក់បង បងប្អូនវិញជី នៅមួយកំពង់ មកជីពួកក្រហមនៅក្រោមមក នោះមកនោះនៅកំពង់វាទីផ្ទះវាណាមិនសុខហ្នឹង។